ok chẳng nó về đây dân ban đẹp chăm hỏi hái cái dân chấp đam tiền tiền dọc video chó mà tiền giờ video chó mốt bây giờ khi tìm mỗi bạn bạn đấy hay khi vô viên mà đạn được không nên á đạn được không xịt khoan mà về nó tiền mà về nó hay tôi mà tí thì ở cái ai chơi cả đẹp chăm mà tiền càng nghe ở năng người lừa tiền công ty bao nhiêu nhưng ai chơi được không Windows và cho vô Windows hay vô về thảo workspace được không đấy cứ chỉ cả đẹp chăm mà tiền bao nhiêu ôi ta phim dọcประเภท A មួយយ៉ាងទៅថាយក effect យក A យ៉ាងណាnênយក editing នេះវាលើកឲ្យ style បែបនេះចឹងណាបាទវាលើកឲ្យ style បែបហ្នឹងចឹងមកហើយខ្ញុំយក font នេះធម្មតាមកយក workspace មកយក color មកបាទវាលោតឲ្យរៀបចំឲ្យតាមផ្នែកហ្នឹងណាហើយមួយទៀតតកតងជាមួយនឹងការទិញរូបចោនៅពេលយើងទិញរូបចោបានប៉ុណ្ណឹងពេលខ្លះនៅពេលដែលបានប៉ុណ្ណឹងហើយយើងចង់ធ្វើការកែវាអីវាយើងចូលទៅក្នុង effect control បាទ effect control នេះបាទនេះខ្ញុំលុបអានេះចេញសិនមកបាទ close យើងចុចលើផ្ទាំងហ្នឹងមកហើយចង់យក effect control ឬមួយគឺមួយទៀតបើសិនជាអត់មានលើផ្ទាំងហ្នឹងទេយើងចូលយក Windows ហើយយកពាក្យថា effect control នេះណា effect control វាឃើញហើយបែបហ្នឹងអ្នកនរគ្នាអាចធ្វើការនេះ scale motion បាទ motion ទៅតងជាមួយនឹងការដាក់ចំណុចនៅក្នុងការ blur ឬក៏ទាញវាឲ្យមាន style motion ណាបាទឥឡូវទាក់ទងជាមួយ motion គឺមានដូចជា position មក scale អីជាដើម position ទាក់ទងជាមួយនឹងការទាញបាទមកខាងឆ្វេងខាងស្ដាំអញ្ចឹងណាគេថាកន្លែងហ្នឹងមកទាញមកណែឃើញបាទឆ្វេងមកខាងឆ្វេងមកខាងស្ដាំអញ្ចឹងកន្លែងហ្នឹងគឺយើងទាញវាដាក់តាមអ្វីដែលយើងចង់បានបាទហ្នឹង scale position លើក្រោមដល់ពេលមួយនេះឆ្វេងស្ដាំតែដល់ពេលមួយនេះលើក្រោមនេះអ្នកគ្នាទាញមកគឺឃើញវារត់ឡើងលើចុះក្រោមអញ្ចឹងណាហើយអាចសេរីលើនឹងមកដាក់កណ្ដាលអញ្ចឹងមកណាហើយមួយទៀតទាក់ទងជាមួយនឹង scale ណា scale នេះគឺប្រិកព្រមណានេះព្រមនេះប្រិកព្រមណាយើងចាំបានប្រិកនេះដាក់ប្រិកព្រមមកអូខេហើយនេះ rotate អញ្ចឹង rotate ទៅតជាមួយ cover នេះចុចលើ level បណ្ណាមកណាអូខេ answer point នេះanswer point នេះមើលជាចំណុចវានេះឃើញអាចទាញចឹងចុះឡើងបានណាវាខាងលើដែរដូចជា position ដែរបាទហើយមួយទៀតបើសិនជាខាងក្រោមដូចជាខាងក្រោមយើងមើល opacity ចំណុចច្បាស់ណានេះបិទណាអត់ស្អីច្បាស់ទេពេលចេះច្បាស់ណាឥឡូវយើងមកដល់ចំណុចខាងក្រោមទៅតជាមួយនឹងការtool របស់យើងបាទ tool នេះគឺសម្រាប់ទាញណា tool លើហ្នឹងទៅតជាមួយនឹង selection tool ណា Savi យើងចុចលើវាមកទាញបានណាអាចឆ្វេងក៏ស្ដាំបានណាហើយមួយទៀតបើសិនជាយើងចង់បំបែកនៅ link របស់វាចុចលើហ្នឹងមកខាងស្ដាំ unlink យើងបំបែកវាបានណាមិនបើចុចទៅវាលោតចុចតែមួយលោតទាំងពីរឥឡូវចុចតែមួយលោតតែមួយឯងបាទតើតើជាមួយនឹង track select forward tool មើលការប្រើប្រាស់វាគឺកាត់ទាញវាណាទាញមើលទាញមកទាំងអស់អញ្ចឹងណាទាញវាឆ្វេងវាស្ដាំអញ្ចឹងណា
ដូចគ្នាដែរអានេះទៅតាមជាមួយនឹងការទាញproject ណាហើយខាងក្រោមនេះទៅតងជាមួយនឹង raster tool កាត់ណាខាត់កាត់កន្លែងណាក៏បានដែរយីគឺយើងចុច control K កាត់ដូចគ្នាប្រើ control K មកកាត់វាមកកាត់បានណាបាទទៅតងជាមួយខាងក្រោមនេះទៅតងជាមួយនឹង tool pen tool គូសមកគូម៉ាស់វានៅលើផ្ទាំងរបស់យើងហ្នឹងឯងហើយខាងក្រោមនេះហើយមួយទៀតទៅតជាមួយនឹង reticle tool ellipse tool ទាំងអស់ហ្នឹងគឺអាចធ្វើការគូសបានហើយខាងក្រោមនេះទៅតជាមួយនឹង tool ដែរយើងទាញវាណាយើងមើលការទាញវាណាទាញឆ្វេងស្ដាំអញ្ចឹងទាញផ្ទាំងរបស់យើងទាញផ្ទាំងខាងក្រោមនេះណាអូខេចូល selection tool វិញហើយខាងនេះគឺសរសេរអាចសេលើនឹងមកផ្ទាំងរបស់យើងសេលើនឹងមកហើយសេលើនឹងហើយយើងចង់បានការអក្សរកែអីយើងចូលទៅយកយើងចូលទៅយក Essential Graphic ហើយយើងយកពាក្យថា edit នឹងមកហើយselect លើវាមកដើម្បីធ្វើការអក្សរកែអីកែ font ណាបាទយើងមាន font style ច្រើនចុចលើវាហ្នឹងមកហើយយើងជ្រើសរើសយក font ដែលយើងស្រឡាញ់យើងចង់បានអានេះបរិចបរូមវាហើយចង់ដាក់ពណ៌អីគេពណ៌ក្រហមឬក៏ពណ៌អីអញ្ចឹងអ្នកនរគ្នាអាចធ្វើការប្រើប្រាស់វាបានអូខេ